សួស្តីបាទថ្ងៃនេះខ្ញុំបានមកដល់កាប់ប្រមាតានៅក្នុងទីក្រុង Sydney នៃរដ្ឋ New South Wales ប្រទេសអូស្ត្រាលីហើយប្រធានបទថ្ងៃខ្ញុំថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងពីនោះហេតុអ្វីបានជាអ្នកទាំងអស់គ្នាគួរតែជ្រើសរើសភ្នាក់ងារដើម្បីធ្វើការដាក់ពាក្យទៅបន្តការសារនៅក្រៅប្រទេសឬមួយក៏ដាក់ពាក្យស្នើសុំទៅថាការទេសចរមកលេងនៅក្រៅប្រទេសបាទអញ្ចឹងប្រធានបទថ្ងៃនេះគឺដូចខ្ញុំបញ្ជាក់អញ្ចឹងគឺពីនោះបាទពីនោះគឺយើងនឹងនិយាយទូទៅអំពីមូលហេតុទាំងឡាយដែលអ្នកទាំងគួរតែជ្រើសរើសភ្នាក់ងារបាទអញ្ចឹងយើងដូចដឹងហើយថាពេលខ្លះគឺមានទស្សនៈមួយចំនួនគាត់យល់ច្រឡំបាទគាត់យល់ច្រឡំគិតថាភ្នាក់ងារមួយចំនួនបាទគឺមិនច្បាស់លាស់ក្នុងការជួយភ្ញៀវអតិថិជនសិស្សនិស្សិតអីដាក់ពាក្យមកសារនៅក្រៅប្រទេសឬក៏ស្នើសុំទៅការទេសចរបាទអានឹងមិនមែនភ្នាក់ងារទាំងអស់ទេគឺមានភ្នាក់ងារមួយចំនួនប៉ុន្តែមានការយល់ច្រឡំគឺអំពីភ្នាក់ងារបាទអញ្ចឹងសេវាកម្មដូចយើងខ្ញុំហ្នឹងគឺគេហៅថាភ្នាក់ងារតំណាងស្ថាប័នអប់រំអន្តរជាតិឬមួយក៏ភ្នាក់ងារតថាការបាទគឺយើងមានសេវាកម្មរបស់យើងបាទអញ្ចឹងការយល់ច្រឡំហ្នឹងគឺយល់ច្រឡំពាក់ព័ន្ធដ៏ធំបំផុតគឺមកយើងហៅភាសាខ្មែរយើងនិយាយទូទៅគឺនិយាយថារត់ការជាមួយភ្នាក់ងារហ្នឹងគឺចំណាយថ្លៃច្រើនបាទហ្នឹងវាអាស្រ័យទៅលើភ្នាក់ងារមួយណាបាទភ្នាក់ងារមួយគេមានថ្លៃសេវាកម្មរបស់គេអញ្ចឹងគេគិតទៅតាមភ្នាក់ងារមួយបាទប៉ុន្តែជាក់ស្ដែងថ្លៃសេវាកម្មហ្នឹងគឺមិនមែនឲ្យតែភ្នាក់ងារយកថ្លៃទាំងអស់ទេវាមានភ្នាក់ងារខ្លះយកថ្លៃភ្នាក់ងារខ្លះគេយកធូរថ្លៃបាទភ្នាក់ងារខ្លះគេមិនគិតថ្លៃសេវាប៉ុន្តែគេមានអីផ្សេងបាទជាទូទៅយើងដឹងហើយថាគ្មានស្អីដែល free ទេបាទគ្មានស្អីដែល free ទេអង់គ្លេសគេហៅ no free lunch អត់មានអីដែល free ទេយើងទោះបីជាថាមិនយកថ្លៃសេវាកម្មក៏យើងត្រូវដឹងថាគ្មានអីដែល free ទេវាមានរឿងអីផ្សេងទៀតបាទអញ្ចឹងមូលហេតុចម្បងមួយដែលយើងត្រូវការភ្នាក់ងារក្នុងការជួយដាក់ពាក្យស្នើសុំទៅថាការឬក៏មកសិក្សានៅក្រៅប្រទេសហ្នឹងយើងត្រូវដឹងច្បាស់ថាភ្នាក់ងារមួយចំនួនគឺគេមានបទពិសោធន៍គេមានជំនាញបាទដូចខ្ញុំបានផ្ទាល់ខ្ញុំមានជំនាញខាងភាសាអង់គ្លេសបាទខាងវិស័យអប់រំបាទខាងជំនាញភាសាអង់គ្លេសបាទហើយយើងធ្វើការស្រាវជ្រាវវារាប់សិបឆ្នាំបាទពាក់ព័ន្ធនឹងព័ត៌មាននៃការស្នើសុំទៅថាការព័ត៌មាននៃការដាក់ពាក្យមកសារនៅក្រៅប្រទេសគឺយើងធ្វើការស្រាវជ្រាវយើងមានព័ត៌មានច្រើនបាទហើយបទពិសោធន៍គឺយើងធ្វើឲ្យអតិថិជនយើងមានឱកាសបានមកបន្តការសិក្សានៅក្រៅប្រទេសបាទឬមួយក៏ធ្វើដំណើរកំសាន្តនៅក្រៅប្រទេសហ្នឹងគឺអាចថារាប់ពាន់ករណីបាទហើយមានអតិថិជនយើងមួយចំនួនគឺគាត់រហូតដល់មានបត្រា2នាក់ទៀតបាទបើថាភ្ញៀវដែលគាត់មកជ្រើសរើសសេវាកម្មសិនមានខ្លះគាត់មានគ្រួសារមានបានសញ្ជាតិគាត់មានបត្រានៅក្រៅប្រទេសហ្នឹងបាទអញ្ចឹងបទពិសោធន៍យើងគឺវាតាំងពី2012មកដល់ឥឡូវវាចូលចិត្តលើស13ឆ្នាំណាបាទបទពិសោធន៍បាទអញ្ចឹងអាហ្នឹងគឺពាក់ព័ន្ធនឹងជំនាញហើយនឹងបទពិសោធន៍ហើយយើងធ្វើការជាក្រុមយើងធ្វើការពិភាក្សាយើងវេកញែកឬក៏យើងពិនិត្យបច្ច័យឯកសារព័ត៌មានគឺលម្អិតណាស់អត់មានចេះតែធ្វើទេបាទហ្នឹងហើយមួយទៀតគឺភ្នាក់ងារហ្នឹងគឺយើងជួយដល់ជាពិសេសភ្នាក់ងារប្រាសាទហ្នឹងគឺយើងជួយបើយើងនិយាយពីកូនសិស្សគឺយើងចំណេញថ្លៃសាលារាប់ម៉ឺនដុល្លារបាទគាត់តែយើងជួយរកសាលាធូរថ្លៃយើងជួយណែនាំពីរបៀបរបបនៃការជ្រើសរើសមុខវិជ្ជាសិក្សាឬមួយក៏ប្រទេសត្រូវលក្ខខណ្ឌសិស្សរបៀបរបបក្នុងការរស់នៅគឺចំណេញរាប់ម៉ឺនដុល្លារបាទយកឧទាហរណ៍ថាអ្នកងារខ្លះគេរុញសិស្សទៅសាលាមួយឆ្នាំ20000 30000 50000អីចឹងទៅតែភ្នាក់ងារប្រាសាទយើងបើកជាចំហព័ត៌មានហ្នឹងគឺសាលានៅអូស្ត្រាលីនៅអាមេរិកខ្លះមួយឆ្នាំទៅ$6000បាទយើងគិតមើលមកយើងរៀនដូចគ្នាសាលាដូចគ្នានៅប្រទេសគ្នាយើងចំណាយតិចជាងចំណេញរាប់ម៉ឺនដុល្លារបាទព្រោះតម្លៃសាលាដូចខ្ញុំនិយាយច្រើនថាតម្លៃសាលាវាខ
ខុសទៅតាមប្រភេទសាលាមួយជំនាញយើងរៀនទៅតាម state ទៅតាមប្រទេសណាបាទហើយសាលារដ្ឋខ្លះគេមានអ្នកឧបត្ថម្ភច្រើនបាទអញ្ចឹងគេអត់ត្រូវការថ្លៃចំណេញពីសិស្សអន្តរជាតិទេអញ្ចឹងបានមូលហេតុតម្លៃធូរថ្លៃបាទអាហ្នឹងមូលហេតុមួយបាទហើយមួយទៀតយើងគិតថ្លៃសេវាកម្មទេនៅថ្លៃសេវាកម្មយើងជួយភ្ញៀវដូចថាជួយរត់ការគាត់មកចប់ប្រមូលឯកសារអត់ចាំបាច់ឲ្យភ្ញៀវពិបាកនិយាយទៅបើយើងទៅយកភ្នាក់ងារគឺយើងអត់ពិបាកយើងស្រួលទោះបីយើងនៅកន្លែងណាក៏ដោយហើយបាទហើយយើងជួយភ្ញៀវដូចថាជួយបំពេញ form យើងជួយរៀបចំឯកសារជួយផ្ដល់ជាការប្រឹក្សាយោបល់បាទទៅពេលតែភ្ញៀវគាត់មកដល់ប្រទេសកូដៅក៏យើងជួយបាទគាត់មានការងារអីក៏តាក់ទងមកយើងជួយទៅតាមដែលយើងអាចធ្វើបានណាបាទហើយជួយទៀតពេលខ្លះគឺថាឥឡូវខ្ញុំឆ្ងល់ថាភ្ញៀវនៅខេត្តអញ្ចឹងណាគាត់អត់ចេះភាសាអង់គ្លេសគាត់អត់ស្គាល់ទីក្រុងភ្នំពេញព្រោះស្ថានទូតធំគឺនៅទីក្រុងភ្នំពេញតែគាត់ត្រូវធ្វើម៉េចបាទគាត់ទៅពឹងពាក់បងប្អូនឬក៏ពឹងពាក់មិត្តភ័ក្តិអីហ្នឹងតើយើងជឿជាក់ទេថាគេនឹងជួយយើងតើគេមានជំនាញភាសាអង់គ្លេសតើគេស្គាល់ទីក្រុងភ្នំពេញច្បាស់ទេបាទយើងអ្នកនៅខេត្តខ្ញុំនិយាយភ្ញៀវនៅខេត្តតើមានអ្នកមួយចំនួនគាត់ឲ្យយើងធ្វើវីសាខ្លួនឯងទៅលេងក្រៅប្រទេសទៅរៀនក្រៅប្រទេសឥឡូវយើងសួរថាតើអ្នកនៅខេត្តហ្នឹងគាត់ធ្វើរបៀបម៉េចបាទចាស់នៅខេត្តអត់ចេះភាសាអង់គ្លេសអត់ស្គាល់ទីក្រុងភ្នំពេញធ្វើរបៀបម៉េចយើងពឹងពាក់បងប្អូនលុះត្រាតែគេចេះភាសាអង់គ្លេសលុះត្រាតែគេចង់ជួយយើងហើយពឹងពាក់គេជាពាក់គុណគេបាទយើងជាពាក់គុណគេហើយគេមានពេលតំណែងជួយយើងបានអត់ដល់ពេលយើងបង់ថ្លៃសេវាកម្មមកពីអ្នកជួយរត់ការជូនពេលខ្លះយើងទៅយកភ្ញៀវយើងនៅបេនឡានក្រុងបាទទៅយកភ្ញៀវហើយយើងជូនគាត់ទៅដល់កន្លែងស្ថានទូតបាទកុងស៊ុលដើម្បីធ្វើការដាក់ឯកសារថតប្រយោជន៍ដៃនៅជួយអន្តរាគមន៍នៅមជ្ឈមណ្ឌលវីសាឬក៏ស្ថានទូតអីហ្នឹងបាទយើងទៅចាំ stand by នៅកន្លែងហ្នឹងទៀតបាទតោះមកយើងជូនគាត់ទៅបេនឡានក្រុងវិញអញ្ចឹងទៅគាត់ស្គាល់ទីក្រុងភ្នំពេញគាត់ត្រូវការជំនួយដោយសារគាត់មកចេះភាសាអង់គ្លេសបាទគាត់ស្គាល់ទីក្រុងភ្នំពេញគាត់ត្រូវដឹងធ្វើម៉េចអញ្ចឹងបានអេเจนต์គេមានតួនាទីចាំជំនួយបាទអេเจนต์នេះមិនមែនមានតែស្រុកខ្មែរយើងទេគឺមាននៅច្រើនប្រទេសមានអេเจนต์វាដូចអេเจนต์ real estate អញ្ចឹងណាភ្នាក់ងារ real estate អីដូចគ្នាអញ្ចឹងបាទភ្នាក់ងារបបរែបាទនិយាយទៅវាមិនមែនមានតែភ្នាក់ងារវិស័យទេសចរវាមានច្រើនបាទហ្នឹងហើយអញ្ចឹងដូចថាឥឡូវពាក់ព័ន្ធនឹងកូនសិស្សមករៀននៅក្រៅប្រទេសអញ្ចឹងពេលខ្លះក៏អត់ដឹងថាត្រូវទៅប្រទេសណាទៅសាលាណាទៅរកជំនាញណាតើរបៀបរបបធ្វើការមួយស្ថានទូតរបៀបម៉េចក៏អត់ដឹងពេលភ្នាក់ងារយើងមានបទពិសោធន៍យើងចាំជួយកន្លែងហ្នឹងបាទហើយយើងផ្ដល់ព័ត៌មានគឺច្បាស់យើងមិនមែនចេះតែនិយាយណាយើងបទពិសោធន៍ផ្ទាល់ដូចខ្ញុំអញ្ចឹងយើងដើរច្រើនប្រទេសបាទនៅអាស៊ីក៏ដើរបាទទៅដល់ថៃដល់ជប៉ុនដល់កូរ៉េហ្វីលីពីនអីនៅអាស៊ីខ្ញុំដើរច្រើនហើយមកខាងអូស្ត្រាលីនេះធ្លាប់មកអូស្ត្រាលីច្រើនរដ្ឋច្រើនទីក្រុងទៅញូហ្សេឡង់ទៅអាមេរិកច្រើន state ច្រើនទីក្រុងបាទនៅ Central State នៅអីហ្នឹងគឺដើរច្រើនបាទទៅដល់ចក្រភពអង់គ្លេសនៅខាងប៉ៃអឺរ៉ុបធ្លាប់ទៅរៀននៅ Swiss មួយឆ្នាំធ្លាប់នៅអាមេរិកមួយឆ្នាំអញ្ចឹងដើរទៅអាល្លឺម៉ង់អីយើងដើរច្រើនដល់ហ្វាំងឡង់ដល់អីហ្នឹងយើងស្គាល់ច្រើនបាទអញ្ចឹងយើងស្គាល់ផ្លូវទៅឲ្យច្រើនយើងជួយផ្ដល់ព័ត៌មានចែករំលែកបទពិសោធន៍ដល់សិស្សយើងហ្នឹងវាស្រួលបាទតែពេលខ្លះយើងមានសាលាដៃគូយើងគេឲ្យអាហារូបករណ៍បើករណីខ្លះសិស្សចុះទៅយើងអត់សុំគេក៏ឲ្យទេតែបើភ្នាក់ងារយើងដឹងថាសាលាហ្នឹងមានអាហារូបករណ៍យើងចុះទៅយើងចំណេញបាទយើងចុះឈ្មោះរៀនសាលាហ្នឹងចំណេញបាទយើងជួយតាំងពីសមុទ្រយន្តហោះយើងជួយរកសមុទ្រយន្តហោះធូរថ្លៃឲ្យសិស្សបាទឲ្យភ្ញៀវទេសចរអីហ្នឹងជួយរកកន្លែងស្នាក់នៅបាទជួយអីវាជួយច្រើនបាទអញ្ចឹងអានេះដោយសារតែប្រធានបទហ្នឹងវាដូចថាទលំទលាពេកអញ្ចឹងយើងសង្ខេបខ្លីៗថានិយាយឲ្យស្រួលស្ដាប់គឺកាលណាយើងដាក់ពាក្យទៅរៀននៅក្រៅប្រទេសឬមួយក៏យើងដាក់ពាក្យទៅសុំទៅថាការទៅលេងនៅក្រៅប្រទេសគឺយើងត្រូវធ្វើភ្នាក់ងារយើងអាចមើលខ្លួនឯងទៅភ្នាក់មួយណាល្អមិនល្អបាទមានជំនាញឬមិនជំនាញ
វាស្វែងយល់ខ្លួនឯងសិនទៅហើយការដល់ទៅផ្នែកនេះគឺវាងាយស្រួលក្នុងការធ្វើខ្លួនឯងគឺខ្ញុំធ្លាប់ជួបជាក់ស្ដែងទោះបីករណីសិស្សខ្លះ IELTS 7.5 8ក៏ដោយពេលខ្លះគាត់អត់ទាន់យល់ពីរបៀបក្នុងការបំពេញពាក្យចុះឈ្មោះចូលរៀនដែលបំពេញពាក្យស្នើសុំសថាការឬក៏របៀបសរសេរបញ្ជាក់ពីគោលបំណងនៃការសានៅក្រៅប្រទេសហ្នឹងពេលខ្លះគាត់នៅមានខ្វះខាតឡើយហ្នឹងបាទអញ្ចឹងអ្នកងារគឺចាំជួយតម្ដងបាទអញ្ចឹងមានន័យថានិយាយខ្លីគឺច្រើនអ្នកងារគឺដល់ភាពងាយស្រួលឲ្យយើងហើយអ្នកងារគឺទូនទីគឺចាំជួយសម្របរੂការងារទាំងអស់បាទរត់ការយើងបញ្ចប់មកស្រួលបាទចំណេញថ្លៃច្រើនមិនដូចជាការយកច្រឡំបាទចំណេញពេលវេលាច្រើនយើងចាំដល់ផ្ដល់ព័ត៌មានឯកសារជូនភ្នាក់ងារបាទអញ្ចឹងសម្រាប់ព័ត៌មានផ្សេងទៀតឬមួយក៏ប្រធានបទនេះគឺយើងអាចថានៅអត់ទាន់គ្រប់ជ្រុងជ្រោយទេបាទអញ្ចឹងយើងអាចធ្វើការប្រសាសន៍បបផ្ទាល់ឬក៏យើងចង់ដេញដោលខ្ញុំរឿងមូលហេតុអីបានត្រូវរើភ្នាក់ងារឬក៏ធ្វើមិនអីអានេះយើងអាចដេញដោលខ្ញុំបានទៀតបាទអញ្ចឹងសូមអរគុណច្រើនចំពោះការទស្សនាវីដេអូនេះហើយបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ក្នុងការធ្វើការប្រសាសន៍បងពីការសាងរបបប្រទេសស្នើសុំកិច្ចការតាមទៅចុះអាចធ្វើការប្រសាសន៍vớiខ្ញុំផ្ទាល់តាមរយៈប្រព័ន្ធ Telegram មួយសម័យលើយើងប្រើ Telegram ទេបាទឬមួយក៏អញ្ជើញមកការ live ផ្ទាល់បាទអញ្ចឹងសូមអរគុណចំពោះការទស្សនាវីដេអូនេះបាទបាយពីកាប់តាម៉ាតាទីក្រុងស៊ីដនីរដ្ឋ New South Wales ពីប្រទេសអូស្ត្រាលីបាទបាយ